តោះឥឡូវកូនទះដៃមួយទះដៃពីរបន្ទាប់ពីអ្នកគ្រូយកពាក្យទៅបំពេញហើយកូនចាំស្ដាប់អ្នកគ្រូអានណាស្ដាប់បានទេអាក្រហមក្រហមនេះមានន័យថាពាក្យដែលអ្នកគ្រូយកមកបំពេញឥឡូវកូនចាំស្ដាប់អ្នកគ្រូសិនណា1មានក្រសាមួយឈោចាំចើត្រីនៅមឿតបងកូនតើអាណត់កូនតើអានតើឥឡូវកូនមើលល្បះទី2ទី3ទី4និងទី5កូនចាប់ផ្ដើមធ្វើការជាដៃគូតើអានេះកូនធ្វើការជាដៃគូហើយបន្តមកទៀតកូននឹងចម្លងល្បះនោះដាក់ក្នុងសៀវភៅហើយអ្នកគ្រូនឹងធ្វើការកែតម្រូវឥឡូវកូនធ្វើការជាដៃគូសិនបាញ់តោរួចហើយ មាន រួចហើយកូន មាន ពេលនោះមាន ត្រីចង្វា ខេកូនពេញណាហើយកូនចម្លងដាក់ចូលក្នុងសៀវភៅរបស់កូនអ្នកគ្រូនឹងធ្វើការកែតម្រូវតើកូនបំពេញបានត្រឹមត្រូវហើយឬនៅតើកូនបំពេញហើយនៅកូនធ្វើការជាដៃគូហើយនៅចម្លងចូលក្នុងសៀវភៅហើយនៅតើឥឡូវមើលអ្នកគ្រូកែមើលតើកូនបានបំពេញត្រូវអត់ចេះអ្នកគ្រូលោកគ្រូអ្នកគ្រូមិនទាន់នេះផងកោ តែខ្ញុំខកមែនទេខ្ញុំថាតនៅ ត្រីចឹងទូចស្អាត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 ត្រង់ដងខ្លួនតោះអ្នកគ្រូកែចម្លើយដាក់លើក្តារខៀនឲ្យកូនឯងទៀងទៀតមើលតើបោះកូនឯងធ្វើត្រឹមត្រូវហើយនៅចាបើត្រូវហើយយើងចូលចំណុចបន្ទាប់ទៀតតើកូនមើលត្រង់ចំណុចគោកូនឃើញទាំងអស់គ្នាអត់តើឥឡូវកូនមើលរូបភាពមើលតើគេចង់និយាយពីគេកូនត្រង់ចំណុចគោយាយគេទៀតកូនកូនមើលមើលមិនកូនឃើញមនុស្សច្រើនមែនអត់កូនតើពួកគេកំពុងតែធ្វើអ្វីកូនចាគេមានរូបគេមានសម្ភារគេមានណាពុកម្ដាយជូនមករៀនកូនឃើញអត់កូនកូនមើលមើលតើថ្ងៃនេះជាថ្ងៃអ្វីកូនហើយមានមនុស្សច្រើនអ៊ូអ៊ូអីកូនអាអ៊ូអត្រង់ចំណុចនេះខ្ញុំអត់សូវនេះដែរកូនមើលកូនឃើញមនុស្សច្រើនមែនអត់កូនជាថ្ងៃគេកូនជាថ្ងៃបវេសំណាក់សំណាក់ការឬក៏ចូលរៀនដំបងកូនមើលមើលសាលានេះកូនអញមានឃើញអីគេនេះមានសិស្សមានអីនេះគេហៅគេកូនដែលវាមកច្រឡំដែលពួកគាត់ស្លៀកពាក់ឯកសណ្ឋានស្អាតស្អាតហើយមកឡងកាពេះនេះនឹងគេហៅអីគេកូនចាហើយមនុស្សយ៉ាងម៉េចកូនកូនឯងឃើញមនុស្សលកប៉េះនៅចាគឺមនុស្សអ៊ូអ៊ូអតាឡូវចូលដល់ល្បះទី2ឡូវកូនធ្វើការជាដៃគូកូនគួរបំពេញពាក្យអីហើយកូនមើលរូបភាព ខ្ញុំអាចបាន តោះកូនធ្វើការជាដៃគូ ខ្ញុំបានជួបនឹងលេងជាមួយមិត្តភក្តិរបស់ខ្ញុំ ខ្ញុំបានរៀន ទៀតខ្ញុំបានរៀន លេងជាមួយ តោះហើយនៅកូនមកកូនណាក្លាហានឡើងចែករំលែកចម្លើយដែលកូនបានបំពេញមិញទៅកាន់មិត្តភក្តិយើង ងើប តោះ ខ្ញុំអង្គុយអានអ្នកគ្រូខ្ញុំ ចាចាចា ថ្ងៃនេះជាថ្ងៃចូលរៀនដំបូងសាលារៀនខ្ញុំមាន ទី2កូន ទី2ខ្ញុំបានចូលរៀននិងលេងជាមួយមិត្តភក្តិខ្ញុំ ខ្ញុំបានចូលរៀនកូនជួយគិតមើលត្រឹមត្រូវអត់កូន ត្រូវ ខ្ញុំបានចូលរៀនចាគឺយើងត្រូវបំពេញពាក្យជួបណាកូនអត់បានអឺនេះខ្ញុំអឺឥឡូវអ្នកគ្រូអានឲ្យស្ដាប់ទាំងម្ដងចោះខ្ញុំបានជួបនឹងលេងជាមួយមិត្តភ័ក្តិរបស់របស់ខ្ញុំកូនតើនេះកូនចា ចាឥឡូវយើងចប់មេរៀនហើយអញ្ចឹងទៅផ្ទះវិញកូនកុំភ្លេចអានមេរៀនអីអឺមេរៀនសត្វកសាម្ដងហើយម្ដងទៀតណាកូនតើណាអត់អឺការបរៀនរបស់ខ្ញុំមានតែប៉ុណ្ណេះទេសូមអរគុណសូម